ដីហ្នឹងស្មានឹងហើយមិនទាន់ងើបទៀតហើយទៅធ្វើការធ្វើងារស្អីទាន់អើយឯងហ៎ស្មានឹងហ៎ជួយមើលបងប្អូនជួយមើលស្មានឹងហើយមិនទាន់ងើបទៀតហ៎ឯងហៅមួយម៉ាត់ពីរម៉ាត់អត់ងើបចឹងអីហ៎ហើយអញយកស្អីមកអញយកស្អីមកអញទៅធ្វើការទៅធ្វើការបាទយកស្អីទៅធ្វើការប្រញាប់គេប្រជុំទៅធ្វើការស្អីប្រញាប់គេប្រជុំនោះលាងចានហើយនៅនៅនោះអញតបបានលាងផងលាងហើយដូចថាខ្ញុំត្រូវការឲ្យប្តីចេះការងារអីទាំងអស់ដល់ពេលយើងមិននៅទៅបានគាត់នឹងហើយធ្វើហើយនៅឯងហើយហើយរៀងហើយហើយរៀងហើយខ្ញុំទៅប្រជុំដាក់បាយជ្រូកហើយនៅឯងបាទធ្វើដាក់បាយជ្រូកបាយជ្រូកទៀតទៅដាក់អូបាទខ្ញុំចេះដាក់អីជ្រូកចាំឲ្យស៊ីងាយទៅជ្រូកស៊ីងាយមិនវាមិនយំងាប់អីអើយជ្រូកអីជ្រូកចេះយំហ៎ងៅងៅងៅចឹងហ៎ហើយហើយហើយរួចហើយទៅប្រជុំទៅប្រជុំស្អីឯងបាត់ភួយហើយនៅភួយនៅលើក្រែភួយឯងបាត់ទៅហើយឯងទៅបាត់ខ្ញុំចេះបាត់ហើយអញបាត់ភួយអើយដេកសំពឹកស្មានឹងហើយមិនតន់ងើបងើបហើយមិនតន់បាត់ភួយទៀតអើយយ៉ាប៉ះបានប្តីមួយដែលថាគាត់ចេះគ្រប់សពចឹងទៅសំណាងខ្ញុំដែរឯងអើយហើយហើយហើយអាហើយហើយទៅប្រជុំឯងទុកសៀទុកអីនៅហ្នឹងឯងទៅណាទៅប្រជុំឯងយកទៅទុកឯងទុកឯងទៅបងទៅបានអីទៅចុះស្អីគេហ៎និយាយស្ដាប់មិនបានមួយម៉ាត់ទេអត់ចុះដល់ទៅប្រជុំគេបានអីជក់អង្គគេចុះអញ្ចឹងឯងទៅប្រជុំឡើយហ្នឹងអើទៅម៉េចទៅលេខម៉េចខ្ញុំផ្ដែផ្ដាំឯងទៅឆាប់មកឆាប់អីមកវិញឮហ៎បាទអត់មានទៅណាទៅណីណាអត់ទៅណាឯងនិយាយម៉ែណាបាទតើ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 បាទទៅប្រជុំឯងអាស្មានអត់ទាន់មកមកផងស្មានហ្នឹងអាមិនតើឯងហៅវាមើលមានវាស្មានហ្នឹងវាអត់ទាន់មកម៉ោង11គីឡូសិចហើយអឺអាស្អីគេគីឡូសិច11គីឡូហឺតអូយកំឡំសិចមើលតែបាល់ហ៎ឥឡូវហើយខ្ញុំចូលទៅក្នុងឯងអាខ្ញុំទៅមើលការខុសត្រូវទៅមើលឯងធ្វើមកវាហើយនៅអាបានបពុតមើលលួយភ័យបេះអត់បាច់បេះក៏ដាក់លាក់ជ្រុះហ្មងហើយអាអ្នកនាំឯងទៅទៅដឹងក៏ចឹងដែរតែថាអើយប្រពន្ធល្អណាស់ស្លូតណាស់ចេះប្រើខ្ញុំរហូតហេឯងស្មានហ្នឹងឯងទៅមកបាទឯងដឹងម៉ោងប្រហែលគេត្រូវប្រជុំត្រូវអីសំណុំបែបបត់រឿងរ៉ាវអីនេះអាចធ្វើស្ថិតិហើយថៃមិនអាចទៅយកជើងមកអញអ្គុយហើយថៃមុខឯងថៃមុខខ្ញុំហាឆ្មាខ្វាចឆ្មាខ្វាចវាចូលក្នុងមុខវាខ្វាចយូឯងមកណែឯងមកណែឆាប់មកឈរនេះបាទអត់ទេញ៉ែតមកណែប្រញាប់ជួបប្រជុំមួយច្បាយមុខឯងនេះប្រពន្ធខ្វាចហ្មងអត់ទេឆ្មាប្រពន្ធឯងខ្វាចមែនអត់ទេឆ្មាឯងនិយាយត្រង់អញបាយអាយ៉ាក់បាក់ប្រែត្រង់ខ្វាចមែនហ៎ពួកខ្ញុំខ្វាចប្រពន្ធឯងខ្វាចបាទដាក់ពាក្យបណ្ដឹងឯងដាក់ពាក្យបណ្ដឹងឯងធ្វើពាក្យបណ្ដឹងអញតែដូចមិនកើតអីមិនឃុំបណ្ដឹងយកវាដាក់គុកម្ដងវារៀងបណ្ដឹងដាក់គុកមិនអើប្រពន្ធណាអាក្រក់ល្អនេះគឺសង្សារបងប្រពន្ធឯងមែនក៏ប៉ុន្តែវាធ្វើអំពើខុសច្បាប់ច្រើនដងហើយឯងយល់ទេតែឯងវាយធ្វើបាទឯងដាក់ពាក្យបណ្ដឹងឯងអញយកវាដាក់គុកដាក់ពាក្យបណ្ដឹងអើហ៎ហ៎ឯងបណ្ដឹងណាណារឿងឯងដោះស្រាយទៅឯងបាច់បណ្ដឹងបាច់អីទេឯងយល់ទេប្រពន្ធណាញ៉េដៃប្រពន្ធណាអើយរស់នៅជាមួយគ្នាអាយចេះអាយយកវាដាក់គុកអញអាយធ្វើសំណុំបែបបត់អញអាយធ្វើពាក្យដាក់មកអញហើយអញជាអ្នករៀបចំយកវាដាក់គុកដាក់ឃុំឲ្យបានឯងបាទយកណាដាក់គុកឥឡូវឯងទៅរៀបចំទៅប្រពន្ធឯងចាំបានធ្វើមិនឃុំដែរទៅអើយមួយថ្ងៃមួយថ្ងៃគឺលឺដាក់គុកដាក់ច្បាក់ដឹងដាក់ណាអត់ទេឯងខ្ញុំនិយាយរឿងដីពុនអានេះវាចង់ប្តឹងដាក់ប្រពន្ធវាដាក់ឃុំខ្ញុំថាឲ្យវាស្រួលគ្នាទៅអូយហើយឯងទៅដាក់ឃុំអីប្តីពុនគ្នាឯងក៏ហ្នឹងហើយអើយស្រួលថ្ងៃឲ្យទៅមកពីណាមួយថ្ងៃហើយនេះបាទអត់ទេចូលទៅកាប់ជែកនោះហូឲ្យកាប់ជែកទៀតបាទហើយដាក់
គុកដាក់ច្បាក់ស្អីឯងទេវាមកផងប្តឹងប្រពន្ធវាហ្នឹងខ្ញុំអង្វរវាថាអើយប្តីប្រពន្ធឯងឲ្យចាំបាច់ដាក់គុកដាក់ច្បាក់អីអើយនិយាយគ្នាទៅប្រពន្ធឯងស្អាតហើយនិយាយដឹងខុសត្រូវណាស់ហ្នឹងឲ្យប្រពន្ធយើងយើងទៅប្រកែប្រកាន់ស្អីម្ដងពីរដងហ្នឹងប្រកែប្រកាន់ប្រកាច់យូរអីទេណាងឲ្យចឹងអីហេកនៅហ្នឹងចុះខ្ញុំទៅវិញហើយណែម៉ែហើយគាត់មិនឃុំដល់ប្រពន្ធជួយស្រុកឯងប្រពន្ធឯងខ្វាក់ឆ្មាឯងកាចអាមុំឆ្មាអញកាចជាងនឹងទៀតឆ្មាដែរនោះអើអូមែនឆ្មាធម្មតានេះកាត់ខ្លាផងតោផងជួយយកគេអីឲ្យឲ្យលោកមិនឃុំសិនឥឡូវចេះមកទៅកន្លែងធ្វើការមករស់ទៅណាទៅកន្លែងអើទៅកន្លែងធ្វើការមកមានអ្នកខ្លះសួរអាយុទៀតមានខ្លះថាចេកអាយុម៉ានក៏ស្អាតម៉ែគេថាម៉ែឪឯងមុខម៉េចទៅបាទឯងមកឆ្លូនម៉ែខ្ញុំប្រាប់ថានិយាយសួរអាយុអីខ្ញុំ53មានយុថាឯងឆោតឆោតស្អាតដូចឯងឯងឃើញភាពសុវត្ថិមកអន់ជាអីទៀតណាហើយប្រាប់គេថាអាយុម៉ានអីម៉ានខ្ញុំថា53ឯងនិយាយមានស្បតអាចេកឯងប្រាប់គេ8 10អាណាមជឿមែនមនុស្សទេចាំបានថាអ្នកខ្លះបូលថតគុនឲ្យតែមួយរឿងថាអត់ទេហេហើយថតតែមួយរឿងអាចទៅហោមមុខអីដល់ណាអូស្ត្រាលីអត់មានមុខទេអីចំកាយអីក៏ធ្លាក់អង្កត់មេឃណាឥឡូវដឹងតូបណាក្បុងណានេះមិនចេញអញចលាញ់ក្បុងឯងចាយអស់1500លុយខ្មែរមុនណាឯងស្រឡាញ់ខ្ញុំម៉ែក្បុងឯងបានតែការ៉េម្ដុំមានមុតកាត់មាត់លីចោះដោអញឆ្លងអត់ទាត់ណាកុំអីក្បុងឯងហ្នឹងរត់អត់រួចទេមែនណាអត់អីគេហេដល់បានក្បុងឯងដឹងផ្ដាល់សក្តីសុកយ៉ាងណាហេលោកយើងក្បុងមើលយូរយូរដូចមេគូគេចាំនៅអូស្ត្រាលីអញ្ចឹងណាដឹងអីហ៎អីសំណាងគ្រាន់តែដោលទៅដួលទៅលើវិញងាប់អញណាមកខកឡើងដូចវាយចេជៀនអញ្ចឹងធំអីនៅឈរអត់ជាប់ទៀតអឺអត់ចេតនាទេណែសួរកាត់មកបងឯងឃើញខ្ញុំរាល់ថ្ងៃមិនដែរណាឃើញមកឯងរាល់ថ្ងៃមានមិនបើឯងនៅតែបើឯងខ្ញុំស្រឡាញ់ក្បុងឯងបើលេបរួចខ្ញុំលេបមែនទោះក្បុងឯងធំពេកបាយស្រឡាញ់ខ្ញុំមែនមួយស្រឡាញ់ចង់បាក់ទឹកដោះហើយនេះខ្ញុំក៏ស្រឡាញ់បងឯងដែរហ៎ស្រឡាញ់បងឯងដូចតែគ្នាមែនហើយខ្ញុំស្រឡាញ់បងឯងដូចតាខ្ញុំបកកើតចឹងហេស្អីស្រឡាញ់ដូចតាយកអីចុះបើមុខបងឯងចឹងយ៉ាប់ហ្មងម៉ែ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 ទួយមកទួយហើយម៉ែមកហ៎ម៉ែអីឡើងស៊ីងចចអីស៊ីងកចអនឡើងចង់រិចអស់ហើយវាថៃហ៎អីថៃនៅអមមានអមអៀនហ្នឹងងាប់ហើយចង់តែខ្សែមកបោះបានណានេះមកឯងមើលបងជេកថៃបងជេកស្អីតែជេកមួយមុខដូចក្តាមមកឈូសហ្នឹងឯងចាហាម៉េចគាត់មកនេះមកអើយមិនថាបងប្អូនឯងខ្ញុំមិនអួតទេនិយាយពីថាកូនក្មុំខ្ញុំចេញពីផ្ទះប៉បដើរកាត់មុខផ្ទះគេភ្លាមងាប់ស្មៅទាំងអស់ហើយវាថៃតែជេកហ្នឹងធ្វើស្អីអ្ហាអាកានតិតចេកនឹងវាធ្វើស្អីគាត់ធ្វើស្អីគាត់ចាប់ខ្ញុំហ៎បងចេកគាត់ចាប់ខ្ញុំមកចាប់កូនឯងហ្នឹងចាទៅប្រឹងទៅប្រឹងឲ្យចាប់អានឹងដាក់គុកម្ដងមកទៅជាមួយម៉ែចាប់អាទៅប្រឹងទៅប្រឹងច្រឡំទៅចាប់វាមកទៅប្រឹងអត់ចេះទុកមកក្ដុបទេអត់ទេជួនបាទបាទចេញគុយអញនៅផ្ទះពុនត្រួតមកដល់ឯងត្រួតទៀតខ្ញុំត្រួតរឿងក្អីអញវាយះក្បាលខ្វោកលោឯងចាប់គុកណាមេឃុំអីហ่าបាទអីអានេះពុនឯងខ្វាយឯងយកដាក់គុកចាឡំខូចមកអញនាំខូចសមត្ថភាពជាចំបងអើយីសមត្ថភាពជាចំបងអានេះឈើសុតហ្នឹងកញូអាហ្នឹងអើប្រពន្ធឯងហ្នឹង
anh ta mơ tâu vừa mấy à bạc mình mấy cái còn là ấy vừa xa thứ ấy khô bằng cái khoa chứ mình cả thứ ấy khô thứ ấy đào phật lắm nghe ồ ồ hãy con ba ơi chẳng ngốc chơi anh ấy chưa buồn ba con ai con miền con nuôi lực ai đi phật bạc cái lót lực bé không cho mẹ xưa anh ấy con nam ấy cha anh à con đi mai bà cát phải nuôi ấy gì con chỉ đồn môi con cha chứ biết xưa lọc mẹ không mà con ba nào nói nên nào nói ngại đọt sài đọt sài bạt nhóm xưa miên mấy mấy ai thay ấy phải đôi khai chạp con mà nhóm khai đua lên nhóm lọc mẹ không à lâu về rương ấy lọc mẹ không ba lọc mẹ không ừ nè này lương mấy con ba rương ai lương miền mà bình trẻ tê rương à mấy rương à mấy rương nào miền miền ai thôi à bị hai thôi mấy thôi năng đến sát ở rương cái nhôm rương à rương năng về vậy rương năng bị đào nói miền miền hai thôi nó lương mấy con hai thôi là ngay trời ơi trời ơi mau cho mà có lục nưng con này con riệp chôm riệp chôm là gì riệp chôm gì mày lực à sao phải ai tui mẹ này mình niêng à nhưng bao các bạn lại ngô này niêng bao các bạn lại ngô ngọt tao mình niêng anh ngọt thôi nhưng anh đây rồi mày bằng ngọt đâu mày mày này cầm toàn à cầm sơ mau chết nhầm pê mà chú chết sầm rạch mà lạc mẹ không này mình niêng à mà đó sai lên biết ai cửa thân nạ đó anh á mình niêng anh tao ở nhà anh tên tao mình niêng lạc mẹ không ừ ai chết mày ra mày trời mơ trời lưỡi miên rương trong mặt cửa lương lên xoay nè chạp đi chư chạp chư chạp hôn nữa tới lại lộn mày không lộn mày không tên à mà lộn mày không ai thấy nữa đây anh chè mơ plâu chứ ma mơ plâu chứ ma lộn mày không anh châm chứ ma anh châm chà lộn mày không công sơ xa chết nhóm bê cái nhóm bê chư chạp bê rồi tại cái mình nẹ nở dưới chân lộn mày không đừng sạp ai thật cái nhóm đi mê mặt con môi biết rùi đời đồng đó bà nâng ta chọc này ôi vần một nè mình niên ngàm toàn bàn đọc bà đăng mình niên ai phong anh môn kê lâu ai bà nè nè à xe miên à xe miên bà đang say à đang say nâng kê màu bà đăng á bà đăng ai chắc ai bà kê màu bà đăng ôi chắc xa chắc xa lần cây lộn miệng bà chắc nâng á bà chắc bà mê mê tên mình đi mấy phần sai chút nha ớt tê miền xì cái tuột mà mọt xô cậu chả sai vừa sai đó nè sai vừa thi ơi mày niên ai vì miền rương ai lực mày không chọn nó hơi chọn nó hơi lực mày không lực mày không chấp lực mày không ai chấp ai chấp rồi ớt tê ai chấp rồi ai tôi mà chấp ai chấp rồi chơi chấp cho là nhóm tích mà ồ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  à xe miên này anh đó xe miên ừ chma anh xe lột chừng chma anh được không con cơ mơm cái nhóm lọc mày không cười sạc không nhóm sốc chân tê ở đây ngọt bà đây ở toàn bàn bà đang phong ngọt xe miên môn bà đó con mà khang này bà gặp lúc mà tao khang nó đó cùng sơ đó à lâu chạm bà đam thơ bìa bà đăng riêng chom tờ xê riêng chom tờ xê tay mình niên ai chmô ấy nhôm nâng ai là cây lớp ọp sức khôn cánh nhà ngon à nhai mục chân sọt sức khôn cánh nhà ạ tê nhóm fan quát ạ chè vô à fan công ơ vô chung mô cây mồm gì nhóm cho phía tay nhóm sẽ lãnh quát à lâu mấy không ơi ọ toàn đi ngọp anh môn là lâu hai ọ tê thùng mình yên đi tôi thùng aoi đáy à ná aoi ấy kế aoi mà chân đây nhóm ồ aoi bị anh dây sẽ đây quát ngay à tê anh bạch cắt đến mềm mai anh tê đo rương anh lâu hời anh nhóm cái lông mày không ai chịu thằng ngôn mình đang ấy bắt đăng ọt bắt đăng dây bài ok dây ơi xin khai em chinh mơ nạp vì bùa thật sự phâu mẹ bắt nâng ý dây khơn phí còn ọt rương nâng bị đàm lòi anh ít nhóm dây bị rương tầm bốn á lông mày không dây không khơi nhóm nâng ơi mai khơi nhóm có bà cát khơi nhóm mơ à bà cát mình đang ấy mau nâng ơi bà cát khơi nhóm mơ khơi nhóm nâng mình xây à có chinh chân bay bạch khơi nhóm tăng bị tơi rồi hồ đò thông đò thông hay có đá chú mùa ấy khơi nhóm tiết chú mùa ấy chú mùa chú mùa prâm prây xây xa át phọt kê nâng lợi bị phộp lô ừ anh sko lại mình cơ bưa
ឈ្មោះមីក្បឿទេអានោះរហាសរាមខ្រៃឯងឈ្មោះប៉ាត់ផំផៃអើមីក្បឿកុំច្បាយខ្លាំងពេកកូនដូចចង់ផ្ទុះមកឈ្មោះអីកូនកូនខ្ញុំឈ្មោះម៉ែឯងចាប់កូនឯងឈ្មោះអីភ្លេចឈ្មោះកូនហ្នឹងវិញឈ្មោះមីក្បងអើមក្បងមីក្បឿមីក្បងខ្ញុំឈ្មោះប្រាំប្រៃប្រាំប្រៃក្បងនឹងហើយលោកមេធំមកបន្តមកទៀតមកខ្ញុំចង់ដល់ខ្ញុំធំពេញឫសពេញរៀនខ្ញុំអាចគាត់បានអត់ធ្វើស្អីនោះចាអញចង់ចិត្តចត់ទៅគាត់ឥឡូវកត់អត់ធ្វើអីកត់តានិយាយឲ្យមានវាមានគ្រាគេគាត់ហ្នឹងហើយនេះមកកំពុងរៀបរត់ហេអាឡូវកត់មិនកត់ហាកត់តាបើតបមកកត់កត់កត់អានេះបាក់តាំងពីឆ្មាវាមកតបមកទៀតតាន់ខ្ញុំពេញរឹកពេញរៀងម៉ែខ្ញុំរៀបចំឲ្យខ្ញុំមានការប្តីការប្តីការប្តីទី1ណែទី1មិននិយាយពីហ្នឹងឯងនិយាយពីរឿងមកប្តឹងអីនេះនេះនេះប្តឹងអ្នកណាឥឡូវប្តឹងអ្នកណាប្តឹងរឿងកូនខ្ញុំនេះអើមិនបន្តមកទៀតម៉ែខ្ញុំការប្តីឲ្យខ្ញុំការប្តីទេអញមិនអញទៅសួរអីប្រវត្តិវារឿងកាមកាអីឥឡូវចេះទៅឲ្យអាចមកកសែតឲ្យចាក់ទៅឥឡូវនិយាយរឿងកូនខ្ញុំហ្នឹងនិយាយមកមកកូនខ្ញុំនឹងស្គាល់អន្តិតចេកអត់ស្គាល់អន្តិតចេកហ្នឹងហើយឲ្យមកនេះក្តាមមកឈូគេដុតអត់ឆេះអាចេកហ្នឹងហើយកូនអាចេកអាចេកកូនតាជន់ហ្នឹងមែនកូនតាជន់ណាតាជន់ហ្នឹងហើយកូនតាជន់ហ្នឹងហ្នឹងហើយហើយមិនវាចាប់កូនកំមុំខ្ញុំនេះមកហើយលោកឲ្យខ្ញុំមកអត់ទេអត់មានបងនិយាយដើមនេះអញញ៉ៃមកណាអាចេកអីហ្នឹងអាចេកអាចេកស្អីហ្នឹងដាច់អាចេកបងនេះបាទឯទៅហៅទាំងម៉ែអាចេកអីមកហើយមកតើហើយបាក់ស្មៀតលឿនហើយម៉ែគេយកមិនសឹកចិត្តទេជួយរយយុទ្ធធ្វើឲ្យគេយកអងលើខាងហើយអាលោកត្រីជួយពោឥឡូវឈប់ផ្អាកខាងនេះសិនបោះខាងនេះម្ដងអាចេកកូនបាទណាម៉ែឯងទៅហៅម៉ែឯងមកឲ្យខ្ញុំស្លាប់ហើយចាញ់មែនទៅហៅឪណាឲ្យហៅម៉ែម៉ែអើយហៅស្អីលោកមិនខំហៅបងម៉ែឯងវិថីវិថីហ៎វាមិនអីបាទម៉ែយើងឯងក៏មានមិនអូលោកមេខុំអើលោកមេសួរលោកអូអ្នកហ្នឹងហើយអើរឿងអាចតទៀតហ៎អូលោកមេខុំភ្លេចខ្ញុំបាទមិនអែមចាំតែខ្ញុំចង់ភ្លេចខ្ញុំណែរឿងអីលោកមេខុំបាទលោកមេខុំនឹងចាំខ្ញុំតែចាំមកអ្នកអ្នកគណៈគេខ្ញុំអ្នករៀបចំអូយបានប្រពន្ធស្អាតទាំងទៅភ្លេចខ្ញុំហ្នឹងអូអ្នកឯងហ្នឹងឯងហ្នឹងឯងពីអ្នកកូនឯងនាំខ្ញុំមកតដឹងប្រពន្ធហ្នឹងហ្នឹងឯងអូយកតដឹងឯងលោកវាគុំឯងអូអញរមមុខដូចបោះអូអត់ទេចាំខ្ញុំជួយឥឡូវកូនអ្នកឯងមលោកចាប់កូនគេហ្នឹងហើយមិនអីទេចាំខ្ញុំជួយព្រៃត្បិតដល់គ្នាចាប់មិនតែចាប់អត់ទាន់បានហ្នឹងហើយអូអត់អីទេចាំខ្ញុំជួយជួយសម្រាប់គ្នាតិចបាទចាំឲ្យរៀបរាប់សិនណែកុំខ្លាចណាតិចមកនេះអាឡោកចេះរៀបចំតសេតសេតែអពីថ្ងៃនេះតទៅតាមពាក្យបណ្ដឹងរបស់នាងប្រាំប្រៃចាបណ្ដឹងថានាងជេកចាប់កូនរបស់នាងឯងតាមហ្នឹងសរុបសេចក្តីមកមកសរុបសេចក្តីទៅការចាប់នោះនេះនាងទីចាប់រំលោភចឹងមានពីចាប់ពី10ឆ្នាំទៅដល់12ឆ្នាំរហូតដល់15ឆ្នាំឬ18ឆ្នាំអូប៉ាមុំមុខអូនឥឡូវសូមផ្ដន់ទៀតទោះ35ឆ្នាំសាក់អីយកកូនត្រាគេអីកូនត្រាស្អីអញសរុបទៅឆ្នាំឯងមិនបាច់ច្រើនម៉េចអាច្រើនម៉េចឯងកុំលឹមម្លឹងហ្នឹងហើយយកទៅដឹងប្រពន្ធអាអញហីម៉េចបានអញវេទនាដល់សពថ្ងៃអូលោកបានយកលឹងវេទនាលោកមិនធំចាប់ដល់កូនណាណែអូសរុបចឹងរឿងរបស់មេឃុំទៀតហីអាឥឡូវរៀបចំបញ្ជីអីត្រឹមត្រូវណាហើយរៀបចំស៊ើបអង្កេតមើលតើរឿងហ្នឹងវាពិតឬមិនពិតត្រឹមត្រូវហើយលោកមេឃុំជួយរកយន្តមកឲ្យកូនឯងកូនកូនឯងទៅចាប់អីខ្លួនចាប់ទៅកុំឲ្យខ្ញុំពិបាកខ្ញុំខ្មាស់គេណាឯងហ្នឹងហើយខ្ញុំមេឃុំមួយទាំងមូលឯងនឹងចេះជាងខ្ញុំឯងកាចពេកកុំឲ្យចេះលើប្តីពេកណាឯងណាខ្ញុំឈប់ឯងហ្នឹងហើយអរគុណលោកមេឃុំណាអរគុណបាទរឿងកំ pl ែសូមអរគុណបាទសូមអរគុណដល់ក្រុមកំ pl ែរូមិតថាសូមថ្លែងអរគុណបាទបានផ្ដល់នៅរឿងកំ pl ែនេះផ្ដល់ភាពសប្បាយរីករាយបាទសូមអរគុណបាទសូមសូមខាងបាទបាទវត្តមានតារាគិតយុទ្ធទាំងអស់បាទចាឡើងមកទទួលយកអំណោយទឹកផ្លែឈើ Freshy ពីក្រុមហ៊ុនទឹកផ្លែឈើ Freshy ផ្ទាល់តែម្ដងបាទនៅក្នុងកម្មវិធី